រូបមន្តខាត់ស្បែកដ៏អស្ចារ្យជួយឲ្យស្បែកសប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ទី1ប្រសិនបើបងប្អូនស្រឡាញ់ស្បែកសស្អាតចង់មកបាត់ស្បែកខ្មៅដោយសារពន្លឺថ្ងៃចង់បានស្បែកដែលភ្លឺរលោងបំបត្តិពណ៌ស្បែកមិនស្មើគ្នានិងជំរុះកោសិកាចាស់ៗនេះជាវីដេអូសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសបងប្អូនអាចប្រើថ្នាំដុសធ្មេញប្រភេទផ្សេងទៀតក៏បានដែរកាហ្វេខ្មៅសាច់អំពិលទុំម្សៅរមៀតម្សៅពន្លៃសំកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមម៉ាស្សាថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលរយៈពេល15នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬប្រេងផ្ដល់សំណើមណាមួយដែលបងប្អូនមានសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3 ទៅ 4 ដងក្នុងមួយសប្តាហ៍សម្រាប់លទ្ធផលឆាប់ៗ